ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកប្រគល់ផ្ទះមួយនៅខាងស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យសម្រាប់ពុកម៉ែបងប្អូនដែលចង់ទស្សនាផ្ទះគំរូម៉ូតនេះពុកម៉ែបងប្អូនអាចចេញមកទស្សនាផ្ទះគំរូបានសម្រាប់ផ្ទះនេះដែរទំហំ6គុណនឹង12ម៉ែត្រមានបន្ទប់គេង2បន្ទប់ទឹកមួយចក្រានបាយមួយទទួលភ្ញៀវមួយរានហាកាមុខមួយសម្រាប់សម្ភារៈផ្ដល់ជូនគឺដូចនៅក្នុងរូបភាពវីដេអូនេះទាំងអស់យើងដកកង្ហារវាំងននពូកសាឡុងម៉ាស៊ីនត្រជាក់ម៉ាស៊ីនទឹកក្តៅទឹកត្រជាក់ក្រែពូកសាឡុងការ៉ូជញ្ជាំងជាដើមក្រៅពីនេះគឺយើងផ្ដល់ជូនដូចនៅក្នុងរូបភាពពុកម៉ែបងប្អូនតាំងពីអំពូលភ្លើងគ្រឿងបន្ទប់ទឹកជាដើមដើម្បីដំណើរការសាងសង់ផ្ទះបានពុកម៉ែបងប្អូនត្រូវសិក្សាកិច្ចសន្យានៅក្នុងកិច្ចសន្យាមាន6ទំព័រយើងរៀបរាប់ពីទំហំផ្ទះតម្លៃផ្ទះរយៈពេលសាងសង់ការធានាសម្ភារៈផ្ដល់ជូនចាប់ពីជើងក្រោមរហូតដល់ដំបូលលើមានអីខ្លះឋានៈការនៃការទូទាត់ប្រាក់ជាដើមហើយយើងមានច្រើនទៀតនៅក្នុងកិច្ចសន្យាអញ្ចឹងពុកម៉ែបងប្អូនដែលអានកិច្ចសន្យាឃើញតែត្រឹមត្រូវអស់ហើយយើងអាចណាត់ជួបគ្នានៅទីតាំងដីផ្ទាល់តែម្ដងដើម្បីធ្វើកិច្ចសន្យាជាមួយអាជ្ញាធរដែនដីនៅខាងបងប្អូនយើងខ្ញុំមិនតម្រូវឲ្យបងប្អូនកក់លុយនៅពេលមុនធ្វើកិច្ចសន្យាទេហើយបងប្អូនក៏មិនគួរកក់លុយឲ្យអ្នកមកការមុនពេលធ្វើកិច្ចសន្យាដែរដោយហេតុថាយើងមិនទាន់ដឹងសម្ភារៈដែលគេផ្ដល់ជូននោះគឺបែបណាទេដូច្នេះហើយការធ្វើកិច្ចសន្យាជាមួយអាជ្ញាធរដែនដីគឺចាំបាច់បំផុតនៅពេលមុនកក់លុយដូច្នេះហើយជាចុងក្រោយសូមឲ្យពុកម៉ែបងប្អូនជួយចែករំលែកវីដេអូនេះទៅមនុស្សជាទីស្រឡាញ់ទាំងអស់គ្នា។